miên krom chao pra aka cho plom pteah prachea prot nou knong srok kanda steng bain slap mneak rong robot thmun chumnun 3 neak prachea prot mneak ban slap nang 3 neak phseng tiet ba rong robot krai pi krom chun song sai chumnun 3 neak pradap da avut veng khlei ban thveu sakamapheap cho plom da knong pteah thot knong phum trapeang kok khum tria srok kanda steng doy promo trop kech khluon doy savatthaphiep ka pi veli mom 7 yup mnh លោកឧត្តមស្នេហ៍ត្រីសំតឡាមេបញ្ជាការកងរាជអាវុធហត្ថខេត្តកណ្ដាលបានដឹងថាជនរងគ្រោះដែលស្លាប់មានឈ្មោះថៅធីរ៉ាភេទប្រុសអាយុ26ប្រាំបួនឆ្នាំបើតាមក្រុមគ្រួសាររងគ្រោះបានរៀបរាប់ថាមុននៅមុនពេលកាត់ហេតុខណៈជនរងគ្រោះឈ្មោះថៅធីរ៉ារៀបចំប្រងបាត់ទ្វារផ្ទះក៏ស្រាប់តែមានជនសង្ស័យចំនួន 3នាក់ស្លៀកពាក់ស៊ីវិលប្រដាប់ដោយអាវុធខ្លីដែលមិនស្គាល់ម៉ាកនិងអាវុធអាកា 47ព្រមទាំងចាប់វាសមាជិកគ្រួសារចំនួន3នាក់ឲ្យរងរបួសធ្ងន់គម្រាមយកលុយនិងគ្រឿងអលង្ការចេញអស់រួចប្រមូលកិច្ចខ្លួនបាត់តែម្ដងបើតាមសមត្ថកិច្ចថាដែលយោងតាមការបំភ្លឺពីម្ចាស់ផ្ទះរងគ្រោះទ្រព្យសម្បត្តិដែលត្រូវក្រុមជនសង្ស័យទាំងនោះប្រមូលយកទៅរួមមានមាស 5 ដុល្លារមានប្រាក់ទិនបួនជីប្រាក់ដុល្លារចំនួន 2600 ដុល្លារនិងប្រាក់រៀលចំនួន 200,000 រៀលបច្ចុប្បន្នសមត្ថកិច្ចជំនាញកំពុងបើកការស្រាវជ្រាវតាមចាប់ខ្លួនជនសង្ស័យទាំងនោះយកមកផ្ដន្ទាទោសទៅតាមផ្លូវច្បាប់